ចឹងយើងធ្វើយ៉ាងម៉េចទៀតបន្ទាប់ពីយើងបានតារាងហើយបាទចឹងត្រង់ជួរឈរ D ដែលមានចំណងជើង gender ត្រូវបង្ហាញជាលក្ខណៈជ្រើសរើសភេទប្រុសនិងភេទស្រីដោយ select ជួរ D ចាប់ពីលេខ3រហូតដល់ជួរ D លេខ7ហើយយើងចូលទៅកាន់ option សំទោសហើយយើងចូលទៅកាន់menuy data យកពាក្យថា validation បាទដើម្បីឲ្យបានចំណុច 2.5 នេះយើងទៅចូលទៅអនុវត្តអស់គ្នាលោកគ្រូនៅបង្ហាញការអនុវត្តចឹងបងប្អូនមើលត្រង់ចំណុចនេះបាទគឺជាផ្ទាំងការងារ Google Sheet ដែលគ្រូនឹងបង្ហាញអំពីការបង្កើត validation បាទអញ្ចឹងដំបូងដោយលោកគ្រូបានប្រាប់នៅក្នុងមេរៀនស្រាប់គឺយើងត្រូវឈរនៅត្រង់ជួរឈរ D បាទចំណុចជួរឈរ D ហើយយើងចាប់ផ្ដើមប្រើម៉ៅឆ្វេងបាទអូសពីលើចុះមកក្រោមពីជួរ D លេខ3បាទនេះជួរ D លេខ3រហូតមកដល់ជួរ D លេខ7អញ្ចឹងបន្ទាប់ពីយើងអូសគឺមានន័យថាយើង select រួចហើយបាទអញ្ចឹងបងប្អូនត្រូវចូលទៅកាន់ menu data ហើយយើងយកពាក្យ validation បន្ទាប់មកត្រង់ចំណុចនេះបងប្អូនត្រូវដូរត្រង់ចំណុចនេះយើងត្រូវដូរថា list of items បន្ទាប់មកបងប្អូនវាយត្រង់នេះយើងវាយថាអក្សរ M ធំមានន័យថាភេទប្រុសហើយយើងក្បៀសមកហើយយើងវាយពាក្យអក្សរ F មានន័យថាជាភេទស្រីដល់ពេលយើងបានអក្សរ F ហើយនឹងអក្សរ M ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវចុចលើពាក្យ save បាទ save មកយើងនឹងបាន data validation ដែលយើងអាចជ្រើសរើសភេទប្រុសនិងភេទស្រីបានចំណុចនេះបាទយើងនឹងបានរៀនបន្ថែមទៀតនៅក្នុងមេរៀន Excel បាទអញ្ចឹងនៅពេលដែលយើងចុច save បាទបងប្អូនឃើញទេយើងអាចជ្រើសរើសបាទអញ្ចឹងហើយយើងមិនបាច់វាយចូលក្នុងលក្ខណៈថាបើសិនជាប្រុសយើងវាយចូលអក្សរ M បែបនេះបាទអញ្ចឹងបើសិនជាស្រីយើងអាចវាយអក្សរ F បែបនេះអញ្ចឹងលក្ខណៈបែបនេះយើងមិនវាយចូលទេបាទអញ្ចឹងយើងប្រើ validation គឺថាយើងអាចជ្រើសរើសបាទយកភេទប្រុសក៏បានបាទឬទី2យើងយកភេទស្រីក៏បានបាទអញ្ចឹងចំណុចសំខាន់លោកគ្រូចង់ឲ្យយើងបង្កើតចំណុច validation ឡើងនេះឲ្យបានអញ្ចឹងបន្ទាប់ពីយើងអញ្ចឹងចំណុច validation នេះគឺយើងបង្កើតក្រោយពីដែលយើងបង្កើតឈ្មោះបាទបង្កើតតារាងបង្កើតឈ្មោះសមាជិករបស់យើងទាំង5នាក់រួចហើយមកយើងបង្កើតកន្លែងចំណុច gender នេះគឺយើងយកប្រើជាvalidation បាទជាចំណុចជ្រើសរើសភេទប្រុសនិងភេទស្រីបន្ទាប់មកតំណាងសិស្សម្នាក់បាទយកតែម្នាក់ទេនៅក្នុងចំណោមគ្នាយើងទាំង5នាក់ share ឯកសារឬចែករំលែកឯកសារនោះមកកាន់លោកគ្រូបាទគឺជាការបញ្ចប់មេរៀនច្រើនបងប្អូនអរគ្នាយើងជួបគ្នានៅមេរៀនបន្តទៀត